នឹងដែលពុទ្ធបរិស័ទយើងបានមកជួបនឹងពុទ្ធសាសនាបានសិក្សាបត្រៃបីដកទៅបានស្ដាប់នៅពធបរិបត្តិទៅមានវិបស្សនាកំណត់នាមរូបជីវិតយើងនោះគឺខណ្ឌ5ហ្នឹងណាតែឲ្យដឹងលក្ខណៈរបស់រូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងគឺនាមក្នុងការដឹងអារម្មណ៍រលឹករឿយរឿយរាល់ពេលដែលដឹងអារម្មណ៍ហ្នឹងគឺមានសតិរលឹកអត់ប្រកាន់ខ្លួនយើងអ្នកដឹងទេរលឹករឿយរឿយទៅវិបស្សនាកើតឡើងណារស់នៅជាប្រកដីហ្នឹងណាប៉ុន្តែរូបជាធាតុមិនដឹងដោយតុកទូក្រេប៉ាំងនេះចឹងដោយសាកសពអញ្ចឹងណាដូចជាផែនដីអញ្ចឹងដូចជាអង្កត់អស់ចឹងដុំថ្មអញ្ចឹងអត់ដឹងទេរូបយើងនៅរស់ហ្នឹងណាអត់មានរូបណាដឹងអារម្មណ៍ទេព្រោះរូបជាអនារមណាធម្មាអនារមណាទៅណាមិនមានអារម្មណ៍ទេគឺថាអត់ដឹងទេអត់ឃើញអត់ឮអត់នឹកគិតអត់មានសោយសក់សោយទុកអត់មានចាំស្គាល់អីទេរូបហ្នឹងដោយសាកសពអញ្ចឹងប៉ុន្តែយើងដែលនៅរស់នេះវាមាននាមធัวអាស្រ័យនឹងភ្នែកជាច្មោះអណ្ដាតកាយវត្ថុរូបនាមហ្នឹងគឺបង្អោនទៅដឹងអារម្មណ៍ណាហៅមួយថានាមហៅពីរថាចិត្តចេតសិកអញ្ចឹងណាហ្នឹងឯងជាចិត្តជាចេតសិកតែមានចិត្តហ្នឹងជាបឋមប្រធានក្នុងការដឹងអារម្មណ៍អាហ្នឹងដែលយើងនៅរស់ព្រោះអបេតវិញ្ញាណណោវិញ្ញាណប្រាស់ទៅគឺចុតិណាប្រាស់ទៅក្នុងទីនេះគឺសំដៅយកចុតិព្រះអង្គសំដែងពីសេចក្តីស្លាប់អបេតវិញ្ញាណណោនិរដ្ឋខាងវៈកលឹងករាំងហើយដូចអង្កត់អស់រកប្រយោជន៍គ្មានអបេតវិញ្ញាណណោប្រែតែវិញ្ញាណប្រាស់ទៅហ្នឹងគឺស្លាប់ហើយណាប៉ុន្តែដែលយើងនៅរស់នេះនៅវិញ្ញាណទេណាព្រះពោតិកតតិសធិរៈដែលលោកកើតតំបៅហ្នឹងព្រះអង្គសម្ដែងធัวអចិរੰវត្តយ៉ាងកាយោហ្នឹងណាហ្នឹងហើយធัวហ្នឹងលោកស្ដាប់ទៅបានសម្រេចព្រះអរហន្តទៅនៅក្នុងចិត្តវៈទៅគេថាធម្មបទធัวអចិរੰហ្នឹងកាយនេះមិននៅយូរប្រហែលឡើយតែវិញ្ញាណប្រាស់ទៅហើយហ្នឹងគឺដេកសង្កត់នៅលើផែនដីរូបកាយហ្នឹងដូចអង្កត់អស់រកប្រយោជន៍គ្មានមិនបានយកមកដុតដាំបាយដាំទឹកអីទេបានអស់ហ្នឹងក៏យកមកដាំទឹកដាំតែអីចឹងទៅតែរូបកាយហ្នឹងក៏តែមិនបានយកមកធ្វើអីដូចជាអង្កត់អស់ទេហ្នឹងឯងតែរកប្រយោជន៍គ្មានហ្នឹងក្នុងសេចក្តីដែលថាបូជាទៅកប់ទៅឬក៏សម័យដើមចោលក្នុងព្រៃស្ម័គ្រសានទៅបានពិខុចម្រើនអសុបកម្មដ្ឋានអីអីចឹងទៅហ្នឹងឯងដោយការព្យាយាមរបស់ភិក្ខុសង្ឃក្នុងព្រៃស្ម័គ្រសានអីអីចឹងហើយរូបកាយហ្នឹងគឺថាអត់មានប្រយោជន៍អីទេនិរដ្ឋខាងវៈណាហ្នឹងឯងគឺថាអត់មានប្រយោជន៍ហ្នឹងឯងដូចជាអង្កត់អស់ណានិរដ្ឋខាងវៈកលឹងករាំងហ្នឹងហើយអញ្ចឹងលោកស្ដាប់ទៅលោកកំណត់នាមរូបហ្នឹងបាទព្រោះព្រះអង្គសម្ដែងថាវិញ្ញាណប្រាស់ទៅស្លាប់ហើយអញ្ចឹងដែលនៅរស់ហ្នឹងនៅវិញ្ញាណទេតើគឺណាប៉ុន្តែមិនមែនចេះតែបានទូទៅទេបើមិនអប់រំបញ្ញាទេនៅវិញ្ញាណគឺនៅយើងហ่ะវាប្រកាន់យើងអ្នកនៅរស់ហ្នឹងហើយប៉ុន្តែវិបស្សនាអត់ទេនៅវិញ្ញាណគឺវិញ្ញាណហើយអត់ប្រកាន់វិញ្ញាណជាខ្លួនយើងទេឃើញរូបដឹងរឿងឮសំឡេងដឹងរឿងដែលនៅរស់ហ្នឹងឥឡូវហ្នឹងនៅរស់ពុទ្ធបរិស័ទយើងហ្នឹងរលឹករឿយរឿយទៅដឹងវិញ្ញាណហ្នឹងដោយឡែកពីរូបរូបជាធាតុមិនដឹងអាហ្នឹងដឹងរូបហ្នឹងឯងរូបកម្មដ្ឋានណាហ្នឹងឯងដល់ទៅមកកំណត់នាមនាមណានាមធัวដែលដឹងនៅអារម្មណ៍ហ្នឹងហ្នឹងឯងណាចែកដាច់ពីរូបទៅវាអត់ប្រកាន់ខ្លួនយើងទេព្រោះតែប្រកាន់ខ្លួនយើងវាចូលគ្នារូបហើយនាមចូលគ្នាសង្កេតមើលនៅពេលដែលថាខ្ញុំឮខ្ញុំឮហ្នឹងគឺឮហ្នឹងមានស្រីមានប្រុសហើយព្រោះយើងអ្នកឮហ៎អញ្ចឹងយើងវាមានស្រីហើយយើងជាមនុស្សស្រីឮហើយស្រីវាមានរូបចូលនៅក្នុងហ្នឹងហើយឃើញទេអាហ្នឹងហៅថាសមោហៈខណៈហ្នឹងវាប្រកាន់យើងហើយហើយដល់ទៅអប់រំរឿយរឿយមកវាអត់មានរូបនៅក្នុងអាការឮហ្នឹងទេវាអត់មានស្រីមានប្រុសទេតែអត់មានរូបហើយសោតវិញ្ញាណហ្នឹងអត់មានស្រីអត់មានប្រុសទេតែអត់ស្រីអត់ប្រុសវាអត់មានសត្វមង្គលហើយឃើញទេសតិរលឹកបានអញ្ចឹងទៅវាអត់ប្រកាន់អត្តាតួខ្លួនយើងទេគឺថាឮហ្នឹងវាជាសោតវិញ្ញាណដែលវាមានបច្ច័យឲ្យកើតឡើងអាស្រ័យនៅនឹងតិចហ្នឹងអាស្រ័យសោតវត្ថុហ្នឹងឯងអញ្ចឹងណាឮហ្នឹងគឺដឹងសំឡេងហ្នឹងធាតុដឹងអាការដឹងហ្នឹងហ្នឹងឯងឲ្យពុទ្ធបរិស័ទយើង បានស្ដាប់ព្រះអភិធម្មអញ្ចឹងណាបានបានខ្លះតិចតិចណាបើរៀនអីដូចអ្នកគ្រូអភិធម្មអីគាត់ជើញមកហ្នឹងគាត់ស្ដាប់បានទាំងអស់គំនិតអីចឹងទៅពុទ្ធបរិស័ទអ្នករៀនណានៅតាមដែលអំប្រុសអីថតបានខ្លះខ្លះដែលលោកម្ចាស់បានពុទ្ធបរិស័ទអីច្រើនខាងក្រៅខាងក្រៅហ្នឹងពុទ្ធបរិស័ទចាស់ទៅចរិយាទៅមិនបាននិមន្តបានអញ្ជើញទៅអីក៏សប្ងៃសម្បូរពធัวស្ដាប់លោកម្ចាស់អីក៏ច្រើនអង្គហាត់បង្រៀនអីចឹងណាហ្នឹងហើយហ្នឹងគឺតាមរៀនស្ដាប់បានប៉ុន្តែសំខាន់គឺថាធัวបដិបត្តិណាបដិបត្តិគឺថាអប់រំរឿយរឿយប៉ុណ្ណឹងយើងនៅក្នុងអតិរេសម្គាល់មានខ្លួនយើងហ្នឹងវានាំឲ្យលំបាកដើម្បីថាឲ្យយើងមានអីបានអីរហូតដល់ទៅប្រព្រឹត្តបញ្ញវរិយណាទុសីឡោហិពហុចនោពពួកជនច្រើនណាដែលទ្រុសិលដែលអត់មានសិលសិល5ហ្នឹងណាអាហ្នឹងមកពីការប្រកាន់ខ្លួនយើងហ្នឹងដើម្បីឲ្យខ្លួនយើងរស់ប្រសើរគ្រាន់បើត្រូវសម្លាប់សត្វទៅខ្លះសម្លាប់មនុស្សទៀតសម្លាប់បញ្ជាឲ្យសម្លាប់អីអីចឹងក៏នៅក្នុងបាណារិបាតក្រៀមណាស្លាប់មនុស្សរាប់ពាន់ម៉ឺននាក់អីចឹងទៅហ្នឹងឯងមិនចាំបាច់តទៅសម្លាប់ផ្ទាល់ទេបញ្ជាទៅអាហ្នឹងក៏បាណារិបាតដែរអនត្តកបយោគហ្នឹងហើយដោយខ្លួនឯងសាហត្តកបយោគបាណារិបាតអត្តនេទៀតហ្នឹងសម្រាប់ដោយប្រយោគទាំងពីរហ្នឹងដោយសារប្រកាន់ខ្លួនហ្នឹងហើយសេចក្តីទុកវាកើតមកពីអាការប្រកាន់ខ្លួនហ្នឹងទាំងកិលេសដែលប្រកាន់ហ្នឹងកំណាញ់ក៏កំណាញ់ចំណែនក៏ចំណែនមយាលៈពុតអំនួតអួតអាងខ្វាយខ្វល់នឹងខ្លួនឯងប្រៀបផ្ទឹមនឹងអ្នកអតីតេតួងនឹងទិដ្ឋិនឹងឯងមានកម្លាំងនាំឲ្យកើតកម្មអបាយភូមិគឺណាវត្តសង្សារក្រៃលែងទៅណាស់ព្រះពុទ្ធអង្គសម្ដែងថាបើមានវិធីរួចផុតចាកទុក្ខដោយការចាក់ដោយលំពេងមួយថ្ងៃ300លំពេងព្រឹក100ថ្ងៃ100ល្ងាច100អាហ្នឹងមិននិយាយពីស្លាប់មិននិយាយពីអត់ដឹងអត់ឈឺអីទេណានិយាយពីឈឺបោកគ្នាហ្នឹងឯងមួយថ្ងៃ300លំពេងចាក់រាល់ថ្ងៃរហូតមួយឆ្នាំរហូត100ឆ្នាំហើយបានត្រាស់ដឹងសច្ចធម៌រួចផុតចាកទុក្ខបើមានវិធីរួចផុតចាកទុក្ខហ្នឹងដោយរបៀបហ្នឹងណាអ្នកទាំងឡាយទៅឲ្យគេចាក់ទៅរងទុក្ខប៉ុណ្ណឹងនោះមួយថ្ងៃ300លំពេង100ឆ្នាំពីព្រោះការដែលមិនឃើញសច្ចធម៌ហ្នឹងណាវាទុកលំបាកជាងនោះ100 1000 10000សិនអត់មានកំណត់ទេក្រៃលែងប្រវត្តិដាក់អត់មានទីបំផុតឯងឯងសេចក្តីទុកក្នុងនរកនោះតែមកលើកហ្នឹងមកចន្លោះពុទ្ធនោះក៏ក្រៃលែងជាងនឹងទៅទៀតហើយចូលបំរំវត្តដាក់ដែលមិនមានទីបំផុតទៅហ្នឹងហើយប៉ុន្តែព្រះអង្គសម្ដែងហ្នឹងដើម្បីឲ្យយើងចេះអត់ធន់ក្នុងការប្រព្រឹត្តទានសិលភាវនាសិលសមាធិបញ្ញាគុណចាស់នៅក្នុងពភ្នោះនេះពីព្រោះការនៅក្នុងពភ្នោះពុទ្ធបរិស័ទយើងទានសិលភាវនានេះបានជាបដិបទាដើម្បីត្រាស់ដឹងសច្ចធម៌មែនឯរឿងចាក់ដោយលំពេងហ្នឹងមិនមែនបដិបទាទៅឃើញសច្ចធម៌ទេហ្នឹងគ្រាន់តែព្រះអង្គសម្ដែងថាបើសិនបើមានរបៀបឃើញសច្ចធម៌ដោយការចាក់ដោយលំពេងហ្នឹងតែឲ្យគេចាក់ទៅបើថាវាមានវិធីឲ្យរួចផុតចាក់ទុករបៀបហ្នឹងណាហ្នឹងឯងយើងស្ដាប់សេចក្តីហ្នឹងត្រង់ដែលព្រះអង្គសម្ដែងហ្នឹងគឺដើម្បីកុំឲ្យយើងខ្ជិលកុំឲ្យយើងរំអួយទុកបន្តិចបន្តួចឬក៏ថាការប្រព្រឹត្តល្មើសឆ្កំឆ្គងពីអ្នកដទៃមកដោយអាកប្បកិរិយាដោយពាក្យសម្ដីអីបន្តិចបន្តួចហ្នឹងឲ្យយើងអត់ធន់ទៅកុំឲ្យខូចសិលសមាធិបញ្ញាវាមិនបានមកលំពេងទេប៉ុណ្ណឹងប៉ុណ្ណឹងនោះហើយដល់តែយើងអត់ធន់បានសិលសមាធិបញ្ញាទៅប្រព្រឹត្តទៅដើម្បីត្រាស់ដឹងសច្ចធម៌ពិតប្រាកដមែនដូច្នេះយើងមានបដិបទាដើម្បីត្រាស់ដឹងសច្ចធម៌មែនណាមែនទេណាហ្នឹងហើយហើយក៏មិនមែនទុកលំបាកអីដូចត្រូវមករំពេងនៅទៅទៀតអញ្ចឹងយើងគួរតែរីករាយសប្បាយក្នុងការដែលទទួលយកពធមកសិក្សាបដិបត្តិនេះពុទ្ធបរិស័ទយើងខំធ្វើទានដូចយើងត្រូវកសាងកុដិសាលាព្រះវិហាររបងខ្លោងទ្វារចង្ហាន់បិណ្ឌបាតថ្វាយព្រះសង្ឃនេះទាននោះបនិស័យបានសម្រេចព្រះនិព្វានណាដោយឧបនិស្ស័យមកពីអីថាមកពីយើងមានបត្រៃសរណគមជាបាបបាបនៃលោកកតរធัวណាបត្រៃណគមហ្នឹងណាក្នុងអដ្ឋថាសលេខសោត3ដកលេខ20អញ្ចឹងទានជាទានឧបនិស្ស័យយើងប្រាថ្នាព្រះនិព្វានទៅជាសម្មាបដិបទាសិលភាវនាសម្មាបដិបទាដោយសារយើងប្រាថ្នាវិវត្តដាក់មានបត្រៃរណគមជាបាបព្រះពុទ្ធអង្គទ្រង់សម្ដែងដោយ ព្រះឧកសេនៈនិងភរិយាអីហ្នឹងបានបួសសម្រាប់ព្រះរហ័តហ្នឹងព្រះអង្គសម្ដែងផលដែលធ្លាប់បានថ្វាយបិណ្ឌបាតជាទានដល់ព្រះសង្ឃក្នុងសម័យកាលកសាងព្រះសវណ្ណចេតិយបញ្ចុះព្រះបរមធាតុនៃព្រះសម្មាសម្ពុទ្ធកសបៈទសពលហ្នឹងឯងព្រះអង្គប្រកាសសម្ដែងផលនៃការថ្វាយទាននឹងឯងដែលឲ្យព្រះឧកសេនៈហើយនិងភរិយាហ្នឹងបានបួសទាំងពីរនាក់ព្រះឧកសេនៈបួសមុនភរិយាបួសតាមសម្រាប់ព្រះរហ័តគឺណាបរិនិព្វានទាំងពីរអង្គទៅសំបីពោតិកតតិសថេរៈហ្នឹងដែលព្រះអង្គប្រោសអចិរੰវត្តយ៉ាងកាយោហ្នឹងសម្រាប់ព្រះរហ័តហ្នឹងបាបកម្មពីវរិយកើតតំបៅហ្នឹងក៏ព្រះអង្គសម្ដែងហើយក្នុងរឿងកាច់ដៃកាច់ជើងសัตว์អីកុំឲ្យស្លាប់ខូចសាច់គ្រាន់តែឲ្យនៅរស់ហ្នឹងឯងអាហ្នឹងវានាំមកជាតិចុងក្រោយហើយហ្នឹងទួលផលបាបទៅអបាយភូមិអីណានៃហើយមកជាតិចុងក្រោយបួសហើយហ្នឹងកើតតំបៅហ្នឹងប៉ុន្តែដែលសម្រាប់ព្រះរហ័តហ្នឹងព្រះអង្គដែងថាបានថ្វាយបិណ្ឌបាតដែលមានឲ្យជារស់ដល់ប្រថៃណាស្របមកហ្នឹងឯងហ្នឹងមានអានិសង្សរបស់ទានហ្នឹងក្នុងធម្មបតតកថាធម្មបទហ្នឹងអញ្ចឹងនៅក្នុងសេចក្តីនៃព្រះពុទ្ធដីកាព្រះអង្គសម្ដែងចំពោះសុមនៈវៈសុមនៈសោតហ្នឹងរំលឹករឿយរឿយថាព្រះពុទ្ធអង្គទ្រង់កំទ្រណានៅឧទានរបស់ព្រះនាងសុមនីរាជកុមារីណាព្រះរាជធីតារបស់ព្រះបាទបសេនតិហ្នឹងត្រង់ដែលថាទានទាំងឡាយគួរឲ្យបុណ្យទាំងឡាយគួរធ្វើហ្នឹងឯងហ្នឹងគឺព្រះអង្គទ្រង់កំទ្រទាំងស្រុងទៅតែម្ដងទៅមិនបានជាព្រះអង្គកំទ្រថាមកពីឧបការៈណាដល់អ្នកដែលកើតក្នុងទេវតាជាឧបការៈដល់អ្នកដែលកើតជាមនុស្សដល់អ្នកដែលចូលកម្មភ្នោះបួសជាបព្វជិតបុណ្យនឹងជាឧបការៈអញ្ចឹងហ្នឹងឯងអលៀងហេសុមនេទានានិទាតងអលៀងបញ្ញានិកាតងណាមនាលនាងសុមនីអេមេតាំងសុមនេអេមេតាំងសុមនេហ្នឹងឡាសេចក្តីហ្នឹងអញ្ចឹងហើយក្តីហ្នឹងអញ្ចឹងហើយថាទានទាំងឡាយគួរឲ្យបុណ្យទាំងឡាយគួរធ្វើពីព្រោះអីពីព្រោះណាទេវភូតសបេឧបការានិបញ្ញានិមនុស្សភូតសបេឧបការានិបញ្ញានិបព្វជិតសបេឧបការានិបញ្ញានិបុណ្យទាំងឡាយហ្នឹងជាឧបការៈអញ្ចឹងព្រោះយើងអត់បានឧបការៈពីបុណ្យយើងអត់មានប្រព្រឹត្តព្រះចរិយធម៌ដើម្បីកសាងព្រហ្មយានយានដ៏ប្រសើរទៅកាន់ព្រះនិព្វានបានទេអត់មានអីទាំងអស់តទេហ្មងណាទេហ្នឹងគឺបានន័យថាវានៅក្នុងអបាយភូមិនរកប្រែទេឆានអសុរកាយហ្នឹងមិនមែនថាអត់បុណ្យហើយនិព្វានទេណាអត់បុណ្យនិព្វានព្រះអរហន្តហ្នឹងគឺតតែសម្រេចអរហត្តមគ្គហ្នឹងឯងហើយបានអរហត្តមគ្គតតែពឹងឧបនិស្ស័យរបស់បុណ្យហ្នឹងឯងអត់មានឧបនិស្ស័យរបស់បុណ្យអត់មានអរិយមគ្គកើតឡើងទេណាអរិយមគ្គហ្នឹងមិនមែនមានស្រាប់នៅកន្លែងណាទេគឺថាមានបច្ច័យបានកើតឡើងអរិយមគ្គហ្នឹងហើយក្នុងបណ្ដាបច្ច័យដែលជាឧបការៈទានុបនិស្ស័យសីលោបនិស្ស័យភាវនុបនិស្ស័យណាឧបនិស្ស័យនៃកុសលធម៌ដែលឲ្យសម្រេចនៅអរិយមគ្គហ្នឹងឯងពិតមែនតែមានរាគៈទោសៈមោហៈហ្នឹងជាឧបនិស្សយបច្ច័យផងហើយប៉ុន្តែរាគៈទោសៈមោហៈហ្នឹងប្រៀបបីដូចជារោគតែប៉ុណ្្នឹងទេដែលនាំឲ្យយើងអ្នកឈឺហ្នឹងទៅរੂថ្នាំណាហ្នឹងឯងនេះអាដែលទៅរੂថ្នាំហ្នឹងដោយទានដោយសិលដោយភាវនាដល់ទៅបានថ្នាំហ្នឹងគឺអរិយមគ្គមកបានជាហ្នឹងឯងជាហ្នឹងគឺព្រះនិព្វានណាបានសម្បត្តិព្រះនិព្វានហ្នឹងដោយថ្នាំគឺអរិយមគ្គហើយការដែលទៅរੂថ្នាំគឺទានសិលភាវនាហើយចំណែករោគហ្នឹងមិនមែនជាតួទៅរੂថ្នាំទេគ្រាន់តែថាជាឧបនិស្សយបច្ច័យមួយដើម្បីឲ្យទៅរੂថ្នាំប៉ុន្តែរោគរាគៈទោសៈមោហៈហ្នឹងគឺគួរលះហើយចំណែកទានសិលភាវនាគួរចម្រើនអង្គសម្ដែងក្នុងអវាទបាតិមោកសัพពបាសៈអករណੰទៅណាបាបហ្នឹងគឺថាមិនគួរធ្វើគឺណាត្រូវបហានៈហ្នឹងឯងបហានៈទេសនេនបហាតពាធម្មាភាវនាយៈបហាតពាធម្មាពួកធัวជាអកុសលហ្នឹងត្រូវលះត្រូវលះហ្នឹងគឺធម្មាហ្នឹងរាប់តែពួកអកុសលទេធម្មាហ្នឹងហ្នឹងឯងត្រូវលះដោយទស្សនៈគឺសោតាបត្តមៈត្រូវលះដោយមគ្គភាវនាហ្នឹងគឺធម្មាហ្នឹងជាអកុសលហ្នឹងត្រូវលះហើយចំណែកកុសលត្រូវចម្រើនកុសលសោបសម្បទាអវាទបតិមោកមគ្គបុជាស្អែកហ្នឹងណាខ្លឹមសារគឺថាលះបាបបំពេញបុណ្យកុសលសោបសម្បទា ហ្នឹងហើយអញ្ចឹងនៅក្នុងឧបនិស្សយបច្ច័យហ្នឹងកុំឲ្យយើងសិក្សាទៅដូចថាយើងមិនធ្ងន់ចិត្តក្នុងការបំពេញបុណ្យកុសលដោយថាឧបនិស្សយបច្ច័យសំបីតែលោភៈទោសៈមោហៈក៏ឧបនិស្សយបច្ច័យនៃអរិយមគ្គដែរអាហ្នឹងគឺមកពីការដែលយើងសិក្សានៅក្នុងឧបនិស្សយបច្ច័យហ្នឹងមិនបានកំណត់ទៅលើតួសភាវៈហ្នឹងឧបនិស្សយបច្ច័យវាមានសភាពខុសគ្នាដែលមិនថាទីអាស្រ័យដែលមានកម្លាំងសភាពនៃឧបនិស្សយបច្ច័យហ្នឹងណាឲ្យតែមានទំនាក់ទំនងថាសម្រាប់អរិយមគ្គហ្នឹងបានពីអីអីហ្នឹងឯងជាឧបនិស្សយបច្ច័យហ្នឹងហ្នឹងហើយសំបីតែអព្យាក្រឹតសំបីតែបញ្ញត្តិណាក៏មានឧបនិស្សយបច្ច័យប៉ុន្តែវាសំខាន់ត្រង់ដែលថាអ្វីដែលគួរចម្រើនណាហ្នឹងឯងមិនមែនជាអព្យាកតធัวមិនមែនជាអកុសលធัวទេដែលគួរចម្រើនមានតែផ្នែកកុសលធัวតែប៉ុណ្ណោះកុសលភាវនាគួរដល់ការចម្រើនទានសិលភាវនាហ្នឹងនិយាយពីខ្លឹមសារឧបនិស្សយបច្ច័យហ្នឹងឯងឲ្យយើងមកធ្ងន់ចិត្តនៅក្នុងទានសិលភាវនានេះទៅជាឧបនិស្ស័យឲ្យសម្រេចអរិយមគ្គទៅបានព្រោះជាធัวដែលត្រូវចម្រើនដូចជាការដែលយើងស្វែងរកថ្នាំអញ្ចឹងហ្នឹងឯងជំងឺរោគាហ្នឹងមិនមែននាំឲ្យបានថ្នាំទេវាគ្រាន់តែថាវាជាឧបនិស្សយបច្ច័យមួយនាំឲ្យទៅរត់ថ្នាំឲ្យព្រោះឈឺទៅរត់ថ្នាំរោពេទ្យហ្នឹងឯងជំងឺរោគហ្នឹងហ្នឹងរោគលោភៈទោសៈមោហៈហ្នឹងរោគបាបបាបហ្នឹងចាប់ជារោគហ្នឹងឯងហើយដល់ទៅទានសិលភាវនាជាការដែលយើងទៅរត់ឆ្នាំទៅរត់ណាថាអូទៅរត់នៅភ្នំគុណមាត្រព្រីហើយមកពីអញ្ចឹងទៅឬក៏ដូចថាយើងសប្ញៃទៅពេទ្យទៅអីហ្នឹងណាហ្នឹងឯងអាហ្នឹងគឺទានសិលភាវនាហ្នឹងទៅរត់ឆ្នាំទៅរត់ពេទ្យហើយដល់ទៅបានឆ្នាំបានពេទ្យទៅគឺថាបានជួបពេទ្យគឺថាបានជួបនឹងព្រះសម្មាសម្ពុទ្ធជាលោកគ្រូពេទ្យហើយបានប្រធัวគឺឆ្នាំបើដូចយើងមកសប្ញៃទីវត្តហ្នឹងឯងជាមន្ទីរពេទ្យព្រះសង្ឃហ្នឹងជាលោកគ្រូពេទ្យព្រះធัวនេះរូបមន្តឆ្នាំក្បួនឆ្នាំដែលព្រះសម្មាសម្ពុទ្ធសម្ដែងមកនេះបត្រៃបីដកនេះហ្នឹងឯងដែលយើងត្រូវទទួលបត្រៃបីដកហ្នឹងប្រសំត្រួតត្រងថែរក្សាទុកទៅយើងទទួលយកព្រះធัวហ្នឹងចឹងទៅយើងចេះផ្សំហើយដើម្បីឲ្យបានឆ្នាំហ្នឹងណាហើយក៏ជារោគហ្នឹងទៅហ្នឹងឯងទីវត្តអារាមហ្នឹងដូចជាមន្ទីរពេទ្យដែលតម្កល់បត្រៃបីដកឆ្នាំណារូបមន្តឆ្នាំណាក្បួនពេទ្យហើយប្រសង់ហ្នឹងគឺថាដូចលោកគ្រូពេទ្យនៅថែរក្សាអភិបាលថ្នាំឬក៏ក្បួនរបស់ថ្នាំហ្នឹងយើងបន់ទៅទានអីនៅក្នុងវត្តដើម្បីទំនុកបំរុងដល់ប្រសង់ដើម្បីគង់នៅថែរក្សាពុទ្ធសាសនាណាហ្នឹងឯងហើយក្នុងការដែលយើងបានបូជាដល់ប្រសង់ហ្នឹងក៏យើងបានបូជាព្រះធម៌បូជាបត្រៃបីដកណាបូជាបត្រៃបីដកគឺយើងបូជាព្រះសម្មាសម្ពុទ្ធព្រោះព្រះអង្គបរិនិព្វានទៅព្រះធម៌ដែលព្រះអង្គសម្ដែងហើយព្រះវិន័យដែលព្រះអង្គទ្រង់បញ្ញត្តិហើយណាជាគ្រូជាសាស្តាជំនួសព្រះអង្គព្រះធម៌ហ្នឹងណាអញ្ចឹងយើងបូជាព្រះធម៌ហ្នឹងគឺយើងបូជាព្រះសម្មាសម្ពុទ្ធណាដូចយើងចិញ្ចឹមព្រះពុទ្ធអង្គឲ្យគង់បញ្ជននៅរហូតគ្រប់5000ព្រះវស្សាអញ្ចឹងហើយបានតាណាថែរក្សាព្រះធម៌គឺព្រះសង្ឃចឹងយើងទំនុកបំរុងបច្ច័យ4ទំនុកបំរុងទីវត្តអារាមប្រសង់គង់នៅហ្នឹងគឺឈ្មោះថាយើងថែរក្សាពុទ្ធសាសនាណាយើងរួមចំណែកថែរក្សាពុទ្ធសាសនាអញ្ចឹងទៅមមតំទៅយើងសប្បាយចិត្តណាដល់ទីបំផុតកិច្ចការងារអីអីផ្សេងផ្សេងដែលយើងរស់លុយរស់កាក់ធ្វើស្រែធ្វើចំការដើម្បីរស់ទីបំផុតគឺថាយើងវាដល់ពេលត្រូវលាចាកលោកហ្នឹងឯងយើងមានត្រូវថារស់ទ្រព្យសម្បត្តិមាសប្រាក់លុយកាក់អីទៀតណាត្រូវលាចាកលោកត្រូវបញ្ចប់ជីវិតមានដំណើរទៅកាន់លោកខាងមុខដោយកម្មជាបច្ច័យហ្នឹងនរណាជឿក៏ដោយមិនជឿក៏ដោយប៉ុន្តែច្បាប់នៃជីវិតគ្រប់ជាតិសាសន៍ទាំងអស់មិនថាអ្នកកម្មសាសនាណាទេគឺថាច្បាប់សច្ចធម៌ហ្នឹងគឺនៅត្រង់ដែលថាកម្មជាបច្ច័យឲ្យបដិសន្ធិហើយឲ្យតែនៅមានអវិជ្ជាតណ្ហាឧបាទានមិនតន់ជាព្រះអរហន្តហ្នឹងត្រូវតែបដិសន្ធិហើយដល់ទៅពុទ្ធបរិស័ទយើងមកសប្បាយចិត្តដល់ពេលហ្នឹងគឺថាមានតែបុណ្យដែលយើងធ្វើហើយនឹងឯងចឹងណាថាព្រះអង្គទ្រង់សម្ដែងចំពោះភិក្ខុទាំងឡាយថាភិក្ខវេមរណាសន្នកាលេអសង្កលដ្ឋចិត្តសៈសុគតិបារិកង្ខាក្នុងមរណាសន្នកាលហ្នឹងណាពេលចិត្តស្លាប់ណាហៅមរណាសន្នកាលមរណៈអសន្នៈហើយនឹងកាលណាកាលចិត្តស្លាប់ហ្នឹងណាដល់ទៅចិត្តយើងអត់សៅមងសុគតិនឹងមានប្រកបមិនបានយើងអត់សៅមងមកពីសោមោតតិសោប្រមោតតិទិស្វាកម្មវិសុទ្ធិមត្តណោ បើយើងនឹករលឹកឃើញអំពើដ៏បរិសុទ្ធរបស់យើងគុណចាស់គង់នៅក្នុងពភ្នោះគឺថាប្រឹងប្រែងមិនឲ្យសៅមងនៅក្នុងព្រះវិន័យសីលសិក្ខាណាហើយអប់រំចិត្តសមថវិបស្សនាទៅតែសំខាន់គឺប្រណិបត្តិបានតាមសិក្ខាបទក្នុងបត្រៃបីដកថេរវាទបាទទោះជាលំបាកដោយសារចំណងចង់ណាប៉ុន្តែវិន័យហាមអាហ្នឹងចំណងចង់ខំអត់ធន់វាមិនលំបាកដូចត្រូវមកលំពេងទេទុកក្នុងវត្តសង្សារនោះក្រៃលែងណាស់អញ្ចឹងគឺថាបដិសោតគាមីហ្នឹងក្នុងការដែលបញ្ច្រាស់អំពីចំណងតណ្ហាហ្នឹងនោះត្រូវអាស្រ័យអត់ធន់ឲ្យមមតំទៅឧទាហរណ៍ថាយើងកើតរមាស់រមាស់នោះចង់អេះហើយគ្រូពេទ្យហាមអត់ឲ្យអេះវាបាក់ទ្រាំអញ្ចឹងកុំអេះហ្នឹងវាចង់អេះរមាស់មាស់លញួរដៃអញ្ចឹងណាតែរមាស់ដៃរមាស់ខ្នងអីហ្នឹងមាស់ជើងអីហ្នឹងវាថាចង់តែអេះហ្នឹងប៉ុន្តែគ្រូពេទ្យប្រាប់មកថាអេះទៅคลายคลายទៅដាច់ដៃដាច់ជើងស្លាប់អាហ្នឹងអញ្ចឹងប៉ុន្តែយើងបិទថ្នាំលេបថ្នាំលេបថ្នាំអីចឹងណាហ្នឹងហើយណែអាការដែលរមាស់ហ្នឹងគឺកិលេសកិលេសដែលវានៅមានមិនតាន់លះបានហ្នឹងវាចង់នេះចង់នោះចង់ចេះចង់ចោះអាហ្នឹងឯងរមាស់អាចង់ហ្នឹងឯងវារមាស់វាចង់ឲ្យយើងអេហ្នឹងចង់ឲ្យយើងប្រព្រឹត្តខុសវិន័យហ្នឹងឯងហ្នឹងឯងតែអេគឺបានដីតែយើងប្រព្រឹត្តខុសវិន័យអញ្ចឹងយើងយើងប្រតិបត្តិឲ្យត្រូវវិន័យយើងអត់អេទេអូវាចិត្តតែចង់អញ្ចឹងអញ្ចឹងត្រូវចម្រើនសមថវិបស្សនាហ្នឹងជាថ្នាំថ្នាំលេបថ្នាំបិទទៅកុំឲ្យអេព្រោះវាคล้ายនឹងចង់កញ្ចក់ហ្នឹងឯងអញ្ចឹងអត់ឲ្យអេទេយកអីអីក៏មិនបានដែរអាហ្នឹងគេថាព្រៀបប៉ុន្តែត្រូវលេបថ្នាំលេបថ្នាំលេបថ្នាំអីចឹងទៅសមថវិបស្សនាហ្នឹងបានធ្វើឲ្យស្ងប់រងាប់ដែរមិនមែនចិត្តតែចង់រហូតទេណាដល់ទៅអប់រំចិត្តសមាធិទៅវិបស្សនាទៅគឺវាស្ងប់រងាប់នៅរបស់ហ្នឹងទៅបានសុខហើយគ្រាន់តែថាមេរោគវាមិនតាន់ជាដាច់គឺណាតោះចំណីអីនេះនោះទៅវារើឡើងវិញអីចឹងណាអត់ធន់ទៀតទៅរហូតដល់ទៅជាដាច់ទៅឈប់រមាស់ហើយហើយកើតឃ្លួងអីចឹងណាយើងវល់តែរស់អស់មកដុតឆ្អើអេអេវាមិនបាត់រមាស់ទៅឆ្អើភ្លើងឲ្យក្តៅខ្លោចស្បែកនឹងបានវាបាត់រមាស់ទៅស្រួលស្រួលចឹងអត់គិតព្យាបាលទៀតចឹងទៅវារីករាលដាលដាច់ម្រាមដៃម្រាមជើងស្លាប់អានឹងជាឈ្មោះនៃអបាយភូមិឈ្មោះនៃវត្តសង្សារដែលដាច់ដៃដាច់ជើងស្លាប់ទៅនឹងដោយរមាស់ហ្នឹងរោគឃ្លួងរោគរមាស់ហ្នឹងអានឹងຕົកទោសនៃវត្តដាក់អញ្ចឹងគឺយើងត្រូវអាស្រ័យសេចក្តីអត់ធន់ហ្នឹងអត់ធន់មួយថ្ងៃហើយមួយថ្ងៃទៀតទីបំផុតដល់ពេលស្លាប់គឺត្រឡប់មកជាសបាយប្រតិសបាយចិត្តត្រង់ដែលថាយើងបានប្រព្រឹត្តតាមធម៌តាមវិន័យថាអាហ្នឹងឯងដែលចិត្តមិនសៅមងសុគតិនឹងមានប្រកបហើយដល់អញ្ចឹងដល់ទៅបដិសន្ធិក្នុងសុគតិភពជាមនុស្សជាទេវតាបុណ្យជាឧបការៈជួយទេវតាក៏បានស្ដាប់ទៅធัวសម្រាប់មគ្គផលគឺមានប្រកម្មដ្ឋានសម្រាប់ទេវតាអត់មានតែអសព10អត់មានតែកាយកតាសតិអីចឹងទៅអាហារេបដិកោសញ្ញាអីប៉ុណ្ណឹងកម្មដ្ឋានប្រមាណ12ហ្នឹងអត់មានក្នុងទេវតាប៉ុន្តែអាណាបានុសតិអីក៏មានផ្សេងទៀតពុទ្ធានុសតិធម្មានុសតិអីអីចឹងណាចម្រើនឈានទៅកម្មរូបព្រំអរូបព្រំអីទៅក៏បានដែរពីទេវតាទៅហ្នឹងបុណ្យឧបការៈទៅអាចសម្រេចមគ្គផលក្នុងទេវលោកក្នុងព្រហ្មលោកមិនត្រឡប់មកឋានមនុស្សវិញក៏បានដែរបរិនិព្វានក្នុងទេវលោកព្រហ្មលោកយើងនៅឋានមនុស្សនេះប្រហែលថ្ងៃទៀតហ្នឹងយើងលាហើយទៅលាហ្នឹងគឺចិត្តយើងស្ងប់ស្ងាត់ណាធ្វើអីណាប្រព្រឹត្តល្មើសអីគឺថាយើងអត់ធន់បានអត់អីទេហ្នឹងឯងមិនបន្ទុះតបតមិនធ្វើឲ្យយើងសៅមងសិលទេណាព្រះបរមពុរិស័ទជាសង្ឃបាលនេះគេយកលំពេងចាក់គេទៅពៀថ្នាំនឹងទឹកមាត់បើកមាត់ព្រះអង្គស្ដោះដាក់ម្នាក់មកខ្វាច់ម្នាក់មកខ្វាច់6ដណ្ដប់នាក់ព្រះអង្គអត់ធន់មិនឲ្យសេចក្តីក្រោធកើតឡើងព្រោះព្រះអង្គត្រូវការកំណើតជាមនុស្សព្រោះព្រះអង្គផ្លាត់កតិទៅជានេព្រះអង្គត្រូវការកំណើតមនុស្សដើម្បីបំពេញអភិនិហាបារមីឲ្យបានត្រាស់ជាព្រះពុទ្ធបរមគ្រូនៃយើងកាលព្រះអង្គនៅជាសង្ឃបាលក្នុងសង្ឃបាលជាដកហ្នឹងអង្គអត់ធន់មិនឲ្យមានសេចក្តីក្រោធខឹងជាមួយនឹងពួកកូនព្រានទាំង16នាក់ហ្នឹងទៀតដើម្បីឲ្យបានកំណើតជាមនុស្សណាហើយយើងណាកើតជាមនុស្សស្រាប់ហើយនេះត្រូវចេះថែរក្សាពេលវេលាណា ព្រោះយើងមិនសម្បូរពេលវេលាអីទៅខឹងទៅស្អប់អ្នកដទៃទៅយករឿងរ៉ាវអ្នកដទៃអីមកឲ្យមួម៉ៅសៅមងចិត្តអីទេគឺណាត្រូវថែរក្សាខ្លួននឹងឲ្យជាការរក្សាដ៏ល្អនៅមនុស្សសប្ថ្ងៃដោយច្រើនចង់បានការគ្រប់គ្រងចង់បានការរាប់អានពីអ្នកដទៃណាប៉ុន្តែមានអីទេដែលយើងធ្វើល្អទៅវាមានអ្នកស្រឡាញ់អ្នកគ្រប់គ្រងអ្នករាប់អានហើយឲ្យតែយើងធ្វើល្អទៅក៏យើងអបអរសាទរនឹងអ្នកដែលគ្រប់គ្រងទៅបានបុណ្យទាំងអស់គ្នាអនុមោទនាទៅមានអីទេប៉ុន្តែថាទោះជាយើងថែមល្អ10ដងទៅទៀតក៏នៅតែមានអ្នកស្អប់ដែរយើងមិនជាអុកជាទុកអីខ្វាយខ្វល់មិនស្អប់ខ្ញុំខ្ញុំល្អប៉ុណ្្នឹងហើយយើងទៅកើតទុកអីព្រោះធម្មតាមនុស្សយើងក្នុងលោកហ្នឹងយើងពិចារណាមើលសំបីព្រះពុទ្ធអង្គក៏ពួកមិឆាទិដ្ឋិនិគ្រន្តីរដ្ឋីអីអត់ព្រះអង្គព្រះពុទ្ធអង្គហើយហ្នឹងណាហ្នឹងហើយអញ្ចឹងយើងហ្នឹងក៏ធម្មតាឲ្យតែថាយើងធ្វើល្អដោយខ្លួនឯងទៅយើងសពជាមួយសេចក្តីល្អរបស់យើងសំបីយើងតែម្នាក់ឯងគ្រប់គ្រាន់ហើយក្នុងការដែលយើងរក្សាខ្លួនយើងហ្នឹងគ្រប់គ្រងខ្លួនយើងហ្នឹងយើងមិនហាមឃាត់ទេអ្នកដទៃស្រឡាញ់រាប់អានអីយើងក៏ត្រេកអរជាមួយអញ្ចឹងទៅអរគុណហើយប៉ុន្តែអ្នកដែលមិនស្រឡាញ់មិនរាប់អានអីទេក៏យើងណាមានអីទេមិនប្រតិកម្មតបតហើយក៏មិនទៅខ្វល់កើតទុកអីជាមួយដែរព្រោះយើងអាចរស់នៅជាសុខដោយសេចក្តីល្អរបស់យើងបើបច្ចុប្បន្នហ្នឹងយើងសោយអារម្មណ៍ជាសុខប្រឆាចទោសហើយគឺបានហើយទៅហ្នឹងហើយមិនចាំបាច់និយាយពីអ្នកដែលស្អប់ទេណាឬក៏អ្នកដែលមិនស្គាល់យើងទេណាអ្នកដែលស្រឡាញ់នឹងក៏ដោយពេញទាំងផែនដីហ្នឹងថាអ្នកស្រឡាញ់ច្រើនណាស់រួមទាំងទេវតាទៀតក៏ដោយគឺណាមិនដូចយើងតែមួយអង្គឯងដែលស្រឡាញ់ខ្លួនយើងទេមនុស្សទាំងអស់រួមទាំងទេវតាទៀតណាខ្លួនយើងដែលស្រឡាញ់ខ្លួនយើងនេះគឺថាស្រឡាញ់ដោយកុសលថែរក្សាខ្លួនដោយបំទានសិលភាវនានេះណាដូចនៅវត្តឥឡូវហ្នឹងបបួលឲ្យយើងធ្វើបុណ្យហ្នឹងជាកល្យាណមិត្តហ្នឹងណាមិនមែនបួលយើងធ្វើបាបឯណាហ្នឹងហើយយើងធ្វើបានធ្វើទៅកុំឲ្យតោមនោះបន្ទុះតោះថ្នាំងថ្នាក់ព្រោះអ្នកដែលបបួលឲ្យយើងធ្វើបុណ្យបើនិយាយមែនទេទៅសទ្ធាណាបបួលឲ្យយើងធ្វើបុណ្យហ្នឹងសទ្ធាទុតិយាបរិសាសហោតិជាកល្យាណមិត្តណាទី2យើងទី1សទ្ធាទី2ព្រះកថាសម្ដែងថាដែលសទ្ធានឹងជាសម្លាញ់ទី2ហ្នឹងនាំឲ្យយើងរួចពីអបាយភូមិដល់សុគតិភពនិងព្រះនិព្វានក្នុងបៃដកលេខ29ដែរណាសង្យុត្តនិកាយសទ្ធាតវៈសទ្ធាទុរិយាបរិសាហោតិបញ្ញាចេនំប្រសាសតិនិព្វានាភិរតោមចោសពតុខាប្រមិចតិតេដែលធ្វើឲ្យអ្នកដែលមានសទ្ធាជាសម្លាញ់នឹងត្រេកអរនឹងព្រះនិព្វានបានរួចផុតចាកទុក្ខទៀតអាហ្នឹងនិយាយពីអង្គធម៌គឺសទ្ធាហើយសទ្ធាមិនដែលបបួលយើងទៅព្រឹត្តបញ្ញវេរាឬក៏ទៅសបាយរីករាយនៅក្នុងបាបអកុសលអីទេគឺថាបបួលឲ្យធ្វើទានរក្សាសិលសមាធិអបោសុតឲ្យដឹងគុណមេត្តាបិតាឲ្យចូលកម្មភ្នោះបុជាបព្វជិតធាយៈករិយានិខមៈទុក្ខសន្តករោភវៈចេញចាក់ផ្ទះចូលកម្មភ្នោះបុជាបព្វជិតប្រព្រឹត្តទៅដើម្បីធ្វើនៅទីបំផុតនៃសេចក្តីទុក្ខសទ្ធាបបួលបានគ្រាន់តែថាដែលអ្នកបបួលឲ្យយើងធ្វើបុណ្យហ្នឹងទោះជាមិនមកយើងក៏លេងលោកតាមហ្នឹងទៅគ្រាន់តែកុំឲ្យចូលដល់ថាយើងធ្វើនាំឲ្យយើងទុកលំបាកអីអីក្នុងបច្ចុប្បន្នហ្នឹងណាដោយសារយើងចូលហ្នឹងឯងតែធ្វើទានតាមកម្លាំងទ្របលើហួសមិនកប់ដែលខ្លួនមានណាហ្នឹងឯងកុំឲ្យស្ដាយក្រោយនាំខូចទានចំណាយធនធានទៅវាមិនសូវបានផលដោយសារថាវាចិត្តតែមានអាការស្ដាយក្រោយអីចឹងយើងចូលតាមគេបញ្ចូលណាហ្នឹងឯងអាហ្នឹងដើមឈើយើងចាំបាច់ហើយត្រូវស្រោចទឹកឲ្យរស់ប៉ុន្តែទឹកចូលចំពេកទៅក៏ជ្រោយឬចូលងាប់ដែរចាំណាឬកុំឲ្យវាចូលអីក៏កុំឲ្យវាស្ងួតឬដែលស្រោចទឹកចង់បញ្ជាក់ថាយើងមានទ្រព្យល្មមយើងធ្វើឲ្យសប្បាយចិត្តអត់មានស្ដាយក្រោយទេប៉ុន្តែយើងបែងចែកសម្រាប់រស់ព្រោះរស់នេះមិនមែនរស់អត់ប្រយោជន៍ទេរស់ឲ្យធ្វើការងារធំដុំទៀតរក្សាសិលបានបានជាប្រយោជន៍ខ្លួនឯងផងប្រយោជន៍ក្រុមគ្រួសារផងដល់ពុទ្ធសាសនាទៀតជួយគ្រប់គ្រងក្នុងជីវិតដែលយើងរស់នៅជាធនធាននៃពុទ្ធបរិស័ទនេះទីបំផុតយើងសប្បាយចិត្តព្រោះការដែលយើងរស់នៅយើងធ្វើប្រយោជន៍បានច្រើនហើយរស់នៅដោយសារយើងមានអាហារភោជនអញ្ចឹងយើងបែងចែកទ្រព្យសម្បត្តិសម្រាប់រស់អាហ្នឹងវាសំខាន់ត្រង់ដែលយើងរស់ដើម្បីយើងធ្វើប្រយោជន៍ធំដុំទៅទៀតមិនមែនមានទានតែមួយមុខទេហ្នឹងឯងយើងលៃតាមហ្នឹងណាទានយើងធ្វើហើយហ្នឹងឯង ហើយនៅចិញ្ចឹមជីវិតចិញ្ចឹមក្រុមគ្រួសារមេដាបិតាមនុស្សនៅក្នុងផ្ទះអីអីដែលអាស្រ័យនឹងយើងហ្នឹងត្រូវចិញ្ចឹមអញ្ចឹងទៅហើយនៅណាពលីដូចជាញាតពលីអតិថិពលីពពៈបេតពលីរាជពលីត្រូវបងថ្លៃអីថ្លៃអីពន្ធដាអីហ្នឹងហ្នឹងរាជពលីហើយហើយទេវតាពលីក្នុងពលី5យ៉ាងហ្នឹងសិតតែក្នុងរឿងទានហើយព្រះពុទ្ធអង្គសម្ដែងឲ្យយើងបែងចែកសម្បត្តិហ្នឹងជា4ណានឹងក្នុងអង្គត្រនិកាយចតុកនិបាតហ្នឹងឯងក្នុងការដែលយើងត្រូវចំណាយដើម្បីបរិភោគក្រុមគ្រួសារអីមនុស្សទាំងអស់ដែលយើងត្រូវទំនុកបំរុងហ្នឹងណាហ្នឹងឯងមួយទៅមួយទៀតត្រូវចំណាយដើម្បីការពារទ្រព្យដើម្បីការពារក៏យើងត្រូវចំណាយទ្រព្យហ្នឹងណាហ្នឹងឯងដោយថាត្រូវការពារភ្លើងឆេះអញ្ចឹងយើងត្រូវធ្វើម៉េចត្រូវរៀបចំទឹកអីឬក៏ប្រដាប់បាញ់អីហ្នឹងក៏ត្រូវទិញគេអញ្ចឹងវាត្រូវចំណាយតិចតួចមកទុកទៅមានភ្លើងឆេះអីមិនតាន់រាលដាលធំដុំយើងមានអាពងបាញ់អីហ្នឹងរបៀបអញ្ចឹងណាហ្នឹងឯងឬក៏យើងអាចប្រើប្រាស់ក្នុងរឿងអីផ្សេងផ្សេងទៀតដើម្បីការពារភ័យវិបត្តិអន្តរាយទ្រព្យសម្បត្តិហ្នឹងដោយចោរកម្មអីអីផ្សេងផ្សេងហ្នឹងហ្នឹងឯងត្រូវបរិច្ចាគនៅទ្រព្យសម្បត្តិហ្នឹងដើម្បីការពាររក្សាទ្រព្យសម្បត្តិហ្នឹងអាហ្នឹងគឺព្រះពុទ្ធអង្គសម្ដែងថាអស់ទៅដោយល្អហើយហើយទី3គឺព្រឹកទៅដោយពលី5យ៉ាងហ្នឹងហើយនឹងទី4ការធ្វើទានទំនុកបំរុងដល់បដិកិអកៈដែលមានគុណដ៏ពងពោះយើងនៅក្នុងពុទ្ធសាសនានេះគឺប្រសង់នេះឯងចឹងដែលជាអគ្គតកិន័យបុគ្គលហើយហើយយើងធ្វើក្នុងពលីបពបេតពលីអីក៏អាស្រ័យប្រសង់ហ្នឹងឧទ្ទិសតកិណាទានហ្នឹងទៅទៅជាតកិណានុបទានទានដែលយើងជឿកម្មផលព្រោះដែលធ្វើតកិណានុបទានគឺសម្រាប់អ្នកដែលជឿកម្មផលដឹងតែសត្វលោកត្រូវទៅតាមកម្មអញ្ចឹងយើងធ្វើបុណ្យដើម្បីឧទ្ទិសដល់ញាតិហ្នឹងគឺអ្នកដែលធ្វើទានហ្នឹងហៅថាតកិណាទានហ្នឹងគឺទានរបស់អ្នកដែលជឿកម្មផលហ្នឹងឯងប្រព្រឹត្តទៅជាមួយតកិន័យបុគ្គលអ្នកមានសិលសង្ឃមហិសពតិតារួចទៅឧទ្ទិសទានហ្នឹងទៅហៅថាតកិណានុបទានប៉ុណ្ណាហ្នឹងឯងអញ្ចឹងនៅក្នុងសេចក្តីដែលពុទ្ធបរិស័ទយើងត្រូវអរគុណបុណ្យដែលមានឧបការៈឲ្យយើងកើតជាមនុស្សហើយបាននៅរស់យើងមានភ្នែកមើលបីដកមានតិចស្ដាប់ពធសិទ្ធិឧបការៈពីបុណ្យណាហើយនឹងគុណមេដាបិតាគុណញាតិញោមទំនុកបំរុងបច្ច័យ4ដែលយើងបាននៅរស់នេះដល់តែយើងឃើញតម្លៃនៃការរស់ហ្នឹងណាយើងអត់មានទៀមទាអីពីអ្នកដទៃច្រើនទេសំបីអ្នកដតីប្រព្រឹត្តល្មើសអាកប្បកិរិយាឆ្កំឆ្គងអីយ៉ាងម៉េចពាក្យសម្ដីអីនិន្ទានិយាយរឿងមិនល្អពីយើងអីក៏ដោយស្អប់យើងក៏ដោយក៏យើងនៅអរគុណណាម៉ោង2អីម៉ោង2អ្នកនឹងអត់បានសម្លាប់យើងយើងបាននៅរស់អញ្ចឹងអ្វីអ្វីយើងសុំពីខ្លួនយើងទាំងដែលយើងក៏ព្រមធ្វើឲ្យខ្លួនឯងព្រោះបាននៅរស់អរគុណអ្នកដតីដែលអត់បានសម្លាប់យើងគឺណាយើងអត់មានទៀមទាអីឲ្យអ្នកដទៃនឹងឲ្យអីយើងនិយាយល្អធ្វើល្អកុំស្អប់យើងអីតែយើងអត់ចាំបាច់ទៀមទាទេតែអ្នកដទៃដូចថាជាការរាប់អានជាការស្រឡាញ់ជាមិត្តភក្តិកល្យាណមិត្តអីក៏យើងព្រមទទួលទំនុកបំរុងទៅវិញទៅមករីករាយមានមេត្តាចិត្តចម្រើនឡើងជាសុខណាប៉ុន្តែដល់ទៅអ្នកដទៃនឹងប្រព្រឹត្តមិនគួរកប់អីអីថានៅតែល្អសម្រាប់យើងអញ្ចឹងព្រោះអត់បានសម្រាប់យើងហ្នឹងហើយយើងយកត្រឹមតែបានជីវិតនៅរស់យើងអរគុណមនុស្សជុំវិញខ្លួនទាំងអស់ហ្នឹងណាកុំចិត្តតែគិតកើតទុកកុំចិត្តតែគិតស្អប់អ្នកដទៃណាម៉ោង2យើងចិត្តតែទៀមទាចង់បានអីសពគ្រប់បន្តិចបន្តួចបន្តិចបន្តួចចង់ឲ្យគេឲ្យអីអត់បានទៅខឹងទៅស្អប់ទៅគុំទៅអត់ចុះអាត្រង់ដែលអ្នកដទៃអត់បានសម្លាប់យើងនេះសំខាន់ណាស់ហ្នឹងបើតតែយើងឃើញតម្លៃនៃជីវិតដូចគុណចាស់ឃើញតម្លៃក្នុងសិលសមាធិបញ្ញានេះដែលធ្វើឲ្យអាត្មាអញរួចពីអបាយភូមិនិងដល់ព្រះនិព្វានដោយសិលសមាធិបញ្ញាហើយសិលសមាធិបញ្ញានេះតតែអាត្មាអញបួសសន្សំអប់រំរឿយរឿយតែសន្សំព្រោះឧបនិស្ស័យមិនតាន់គ្រប់បារមីមិនតាន់ល្មមអញ្ចឹងត្រូវនៅក្នុងពភ្នោះហើយនៅក្នុងពភ្នោះបានតតែមានជីវិតមានជីវិតតតែអាស្រ័យបច្ច័យ4ដូច្នេះកាលណាបើគុណចាស់ឃើញតម្លៃនៃការប្រើប្រាស់ជីវិតដោយសារថ្លៃនៅលើសិលសមាធិបញ្ញាអញ្ចឹងការដែលបាននៅរស់នេះណាសំខាន់សម្រាប់នៅក្នុងពភ្នោះហ្នឹងអញ្ចឹងអរគុណញាតិញោមគឺថាបាយមួយចានមួយចានហ្នឹងមានតម្លៃសម្រាប់អាត្មាភាពដើម្បីអាត្មាភាពបានសិលសមាធិបញ្ញានេះអានោះឃើញតម្លៃញោមពុកញោមម៉ែនោះក្រៃលែងមែនទេណាដែលចិញ្ចឹមបីបាច់ថែរក្សាមកណាអត់ចាំបាច់ទៀមទាដីធ្លីស្រែចម្ការមាសប្រាក់លុយកាក់មរតកអីទេបានតែរូបកាយនេះនេះមរតកអីហ្នឹងណាមានដៃមានជើងមានជីវិតនេះណាមានភ្នែកមានតិចនេះណា មានថ្លើមមានប្រមាត់រស់នៅនេះណាមានសួតសួតដកដង្ហើមនេះណាអានឹងមរតករបស់ញោមពុកញោមម៉ែហើយបានតែប៉ុណ្្នឹងមកអរគុណញោមមែនទេណាណាអត់ចាំបាច់ទៀមទាមរតកដីធ្លីស្រែចម្ការអីទៀតទេនេះមរតកហើយអាត្មាភាពប្រើប្រាស់មរតកនៅក្នុងព្រះភ្នោះនេះណាហ្នឹងហើយដូចលោកម្ចាស់នេះណាបានមរតកពីញោមសួមមកនេះហ្នឹងហើយលោកមាសួមហ្នឹងហើយអីម្ដាយទៅអីទៅហ្នឹងហើយគាត់បានមរតកហ្នឹងមកឲ្យបានយកមកប្រើប្រាស់ណាមិនមិនមែនមនុស្សយើងចិត្តតែឃើញតម្លៃដូចគ្នាទេណាយើងមើលមើលមនុស្សដែលអត់ឃើញតម្លៃនៃជីវិតប្រើប្រាស់ខ្ជិះខ្ជាចង់ខឹងចង់ស្អប់ចង់វាយចង់តបប្រមាថទៅបបួលគ្នាវាយតបទៅឬក៏ធ្វើប្រហែសធ្វើអីអីហ្នឹងដូចក្មេងៗអីដូចថាកំហុសម៉ូតូឧទាហរណ៍អញ្ចឹងណាវាវាមានរឿងគ្រោះថ្នាក់វាច្រើនអាហ្នឹងចង់និយាយថាវាអត់ចាំបាច់ដែលយើងធ្វើដំណើរទៅមកវាគ្រោះថ្នាក់អាហ្នឹងវាកម្មវាត្រូវឲ្យផលណាប៉ុន្តែថាយើងមិនប្រហែសហ្នឹងឯងទៅប្រយ័ត្នហើយចូលបង្ហោះម៉ូតូលេងអានោះវាប្រហែសវាអត់មានចាំបាច់លេងអញ្ចឹងហើយវាងាយនឹងស្លាប់ប៉ុន្តែមកពីអត់ឃើញតម្លៃនៃជីវិតព្រោះជីវិតនឹងត្រូវថែរក្សាប្រព្រឹត្តប្រប្រងព្រោះយើងរស់នៅមួយថ្ងៃមួយថ្ងៃមានត្រៃសរណគមត្រៃសរណគមនឹងក្រៃលែងជាងតបោះអីសីដែលមានសមាបត្តិ8លោកីអភិញ្ញាទៅទៀតណាសមាបត្តិ8លោកីអភិញ្ញាអត់មានបត្រៃសរណគមនេះណាមិនស្មើនឹងបត្រៃសរណគមមិនតាន់បូកសិលចូលផងអញ្ចឹងយើងរស់នៅមួយថ្ងៃមួយថ្ងៃក្រោកព្រឹកឡើងយើងមានបត្រៃសរណគមជួនកាលយើងអត់បាននឹកគិតអ្វីដែលយើងមាននេះចេះតែចង់បានរបស់ដែលអត់នឹងអញ្ចឹងទៅយើងព្រួយយើងកើតទុកទៅធ្វើមុខស្ងួតស្ងួតទៅយើងអត់បានគិតចំពោះអ្វីដែលយើងមាននេះចង់បានតែរបស់ដែលអត់ហ្នឹងឯងមិនបានមកកំណត់អ្វីដែលយើងមាននេះណាហ្នឹងឯងចង់បានរបស់ដែលអ្នកដទៃមានខ្លួនឯងអត់ហ្នឹងប៉ុន្តែដល់ទៅយើងមិនប្រាថ្នាត្រូវការអ្វីក្នុងលោកហ្នឹងគឺថាបានក៏បានមកយើងប្រើប្រាស់តាមហ្នឹងទៅទៀនទៅអីទៅបុណ្យទំនុកបំរុងគុណចាស់សម្បូរបច្ច័យ4ទំនុកបំរុងដល់ភិក្ខុសាមណេរផងគ្នាទៅជូនញោមអីអីទៅបើញោមគាត់នៅរស់ហ្នឹងឯងតបស្នងសងគុណញោមឲ្យគាត់មានកម្លាំងចិត្តដើម្បីមានសទ្ធាសិលសតចាគៈបញ្ញាហ្នឹងគឺគុណចាស់ចាយចាយអញ្ចឹងទៅបុណ្យទំនុកបំរុងមកបុណ្យជាឧបការៈអញ្ចឹងហ្នឹងឯងប៉ុន្តែអង្គណាបានលើសនឹងអញ្ចឹងទៅទោះជាមានលៀបមានយោះមានឋានៈមានការរាប់អានកក្រឹកកក្រែងក៏អត់ចំណែននឹងលោកម្ចាស់អង្គនោះទេព្រោះលោកមានបុណ្យទំនុកបំរុងយើងអត់ទៀមទាអីសន្ធឹកសន្ធាប់អញ្ចឹងទេឲ្យតែបាននៅរស់ខ្លឹមសារសិលសមាធិបញ្ញាឯនេះទេតើដល់យើងឃើញខ្លឹមសារសិលសមាធិបញ្ញាអញ្ចឹងទៅបានយើងសន្តោសជាមួយបច្ច័យ4ហ្នឹងឯងមិនទៀមទាទៅហេតុទៅហប់ទេសាខ្វាកយទេព្រោះមិនមែនជាខ្លឹមសារនៃជីវិតទេយកតែល្មមរស់ហើយសិលសមាធិបញ្ញាណែពុទ្ធបរិស័ទយើងទៀមសិលភាវនាណែដល់អញ្ចឹងទៅយើងរស់នៅសបាយត្រង់ថាបានបត្រៃណគុំផងបានសិលផងថ្ងៃហ្នឹងសមាធិនៅបោសុតទៅណាអមមគ្គបូជាពីព្រឹកមិញមិនតាន់បានសមាធិចាប់ពីឥឡូវទៅហ្នឹងឯងស្អែកទៅឲ្យបញ្ជូនទៅដល់ថ្ងៃ100មួយថ្ងៃទៀតទៅគឺណាគឺណាមគ្គបណ្ឌមីចឹងថ្ងៃបេះដូងនៃពុទ្ធសាសនាព្រះអង្គសម្ដែងអវាទបតិមោក3ពគាថាកលាស់មានគោលធัว12ចំណុចសពបាបស្សករណងកុសលសោសម្បទាសច្ចតប្រយោតបណੰបីអេតាំងពុទ្ធានសាសនំហ្នឹងហើយខន្តិបរមង្គតបោតៃតិខានិទានំបរមង្គវតនពុទ្ធានបបជិតោបរុបកិតខន្តិបរមង្គតបោតៃតិខាណាមួយណាខន្តិបរមង្គតបោតៃតិខានិទានំបរមង្គវតនពុទ្ធាហ្នឹងមួយបរុបកិតៃសមណោហោតិបរੰវេរិយន្តោមួយទៀតហ្នឹងយើងប្រែអីអីស្អែកអីលោកចាស់សំដែងទៅយើងបានស្ដាប់ហើយខ្លឹមសារវត្តបតិមោកហ្នឹងហ្នឹងឯងនៅអនុពវេតោអនុពខេតោបតិមោខេចសង្វរោណាមតញ្ញតាចផតស្មੰបន្តញ្ចសយនាសនំអធិចតេចអាយោគោ6ឯតាំងពុទ្ធានសាសនំរួមទៅគាថាទី1 3គាថាទី2 3គាថាចុងក្រោយនេះមកគាថាកន្លះហ្នឹង6រួមទៅ12ចំណុចហ្នឹងគឺយើងមើលមើលបេះដូងខ្លឹមសារនៃពុទ្ធសាសនាផ្ទៀងផ្ទាត់នឹងការប្រព្រឹត្តបរិបត្តិដែលពុទ្ធបរិស័ទយើងបរិបត្តិលះបាបបំពេញបុណ្យកុសលកុសលសូប្រសម្បទាគ្រប់បុណ្យកុសលទាំងអស់អញ្ចឹងហ្នឹងឯងព្រះពុទ្ធអង្គទ្រង់គ្រប់គ្រងឲ្យបំពេញបុណ្យកុសលហ្នឹងឯងនៅក្នុងបញ្ញសូត្រពុទ្ធអង្គទ្រង់ណែនាំបបួលឲ្យពុទ្ធបរិស័ទនឹងឯងបាន ណាយកចិត្តទុកដាក់នៅក្នុងការបំពេញបុណ្យកុសលថាអ្នកទាំងឡាយកុំឲ្យខ្លាចបុណ្យព្រោះបុណ្យជាឈ្មោះនៃសេចក្តីសុខហើយព្រះកថាលោកបញ្យលកុំឲ្យខ្លាចបុណ្យនាំឲ្យយើងលំបាកចេះចោះអីពីព្រោះបុណ្យហ្នឹងនាំមកនៅសម្បរាយិកសុខនិងព្រះនិព្វានណាហើយព្រះពុទ្ធអង្គទ្រង់បបួលចឹងព្រះកថាបញ្យលសេចក្តីតាំងពីខាងដើមមកហ្នឹងចឹងគឺឲ្យបានបំពេញនៅបុណ្យកុសលណាហើយឲ្យយកចិត្តទុកដាក់មានពាក្យព្រះកថាលោកសម្ដែងថានិយោចេតិហ្នឹងគឺណែនាំបបួលហើយហើយក្នុងការបំពេញបុណ្យកុសលហ្នឹងបញ្ញកិរិយាយ៉ាងនិយោចេតិហ្នឹងគឺពុទ្ធអង្គទ្រង់បបួលឲ្យបំពេញបញ្ញកិរិយាវត្ថុ10ហ្នឹងហ្នឹងឯងហើយអាទរញ្ចៈនេះនៃសង្តដ្ឋៈបាតេតិហ្នឹងឲ្យកើតឡើងនៅអាទរាំងនេះគឺថាការយកចិត្តទុកដាក់ណាហ្នឹងហើយដូចយើងនិយាយសាទរអញ្ចឹងអបអរសាទរអញ្ចឹងគឺថាការដែលយកចិត្តទុកដាក់នៅក្នុងការបំពេញបុណ្យកុសលនៃអ្នកទាំងអស់នោះណានៃសង្ឃអ្នកទាំងអស់នោះតដ្ឋៈហ្នឹងគឺក្នុងបុណ្យនោះដែលសម្ដែងជាខាងដើមមកហ្នឹងចឹងអាទរាំងចៈនៃសង្ឃតដ្ឋៈបាតេតិហ្នឹងគឺថាពុទ្ធអង្គទ្រង់បបួលបញ្ញកិរិយាយ៉ាងនិយោចេតិនិយោចេតិហ្នឹងគឺណែនាំបបួលឲ្យបំពេញបុណ្យកុសលផ្ដល់ជាកម្លាំងចិត្តឲ្យកើតនៅការយកចិត្តទុកដាក់យីព្រះពុទ្ធអង្គណាព្រះអង្គអត់មានត្រូវការអីពីយើងទេណាប៉ុន្តែព្រះអង្គបបួលឲ្យយើងធ្វើបុណ្យណាកុំឲ្យខ្លាចបុណ្យណាអញ្ចឹងទៅយើងយកចិត្តទុកដាក់នឹងបុណ្យមែនទេណាណាបបួលយើងខ្លាចថាគេបោកទៅចុះហ្នឹងឯងឬក៏មិនសូវឲ្យយើងមានកម្លាំងតែនេះព្រះពុទ្ធអង្គណាបបួលឲ្យយើងធ្វើបុណ្យណាគឺហ្នឹងឯងព្រះអង្គទ្រង់សម្ដែងអានិសង្សរបស់បុណ្យព្រះអង្គសម្ដែងថាបើអ្នកទាំងឡាយហ្នឹងដឹងផលវិបាកនៃការឲ្យទានណាវិបាកកាំងសាំងវិភាគសៈគឺមិនមែនគ្រាន់តែយើងធ្វើបុណ្យនឹងអញ្ចឹងទៅដូចថាត្រូវទំនុកម្រងប្រសងអីប៉ុណ្ណឹងចាំបាច់ត្រូវទំនុកម្រងព្រះអង្គទ្រង់សម្ដែងថាអ្នកដែលស្ដាប់ព្រះធម៌ហ្នឹងណាស្ដាប់តែព្រះអង្គសម្ដែងហ្នឹងអំពីវិបាកវិបាកនៃការបែងចែកហ្នឹងណាហ្នឹងហើយបានស្ដាប់អញ្ចឹងទៅគឺថាទី1បានដឹងដូចតែតថាគតដឹងណាយថាហង្ជានាមិព្រះអង្គសម្ដែងថាបើអ្នកទាំងឡាយដឹងអំពីផលវិបាកវិបាកកម្មហ្នឹងគឺផលព្រះថាប្រាប់ទៀតហ្នឹងឯងផលនៃការបែងចែកឲ្យទានហ្នឹងដូចតែតថាគតដឹងណាទី1អ្នកទាំងឡាយមិនបរិភោគមុនការឲ្យទានទេអាហ្នឹងបើដឹងហើយយើងទៅងាយដឹងឯណាព្រះពុទ្ធអង្គជ្រាបដោយសព្វញ្ញុតញាណដោយកម្មសកតាញាណរបស់ព្រះអង្គដែលជ្រាបពីសត្វលោកព្រឹត្តទៅតាមកម្មហ្នឹងហ្នឹងឯងហើយទី2ឲ្យតែបានស្ដាប់យល់ដឹងអំពីផលវិបាកនៃទានព្រះពុទ្ធអង្គសម្ដែងថាអាមច្ឆេរមលៀងហ្នឹងគឺថាវាអត់មានការគ្រប់សង្កត់ចិត្តទេណាអត់ទេចិត្តតាំងបរិយាទេយៈតិថយៈហ្នឹងគឺថាវាអត់គ្រប់សង្កត់ចិត្តទេណាចាប់ពីអ្នកចាក់នៃសង្ឃហ្នឹងមកហ្នឹងហើយអ្នកចាក់នៃសង្ឃមច្ឆេរមលៀងចិត្តតាំងបរិយាទេយៈតិថយៈហ្នឹងគឺថាសេចក្តីកំណាញ់មន្ទិលណាមច្ឆេរមលៀងហ្នឹងគេថាអ្នកហ្នឹងគឺថាវាអត់គ្រប់សង្កត់ចិត្តនៅអ្នកដែលបានដឹងអំពីផលរបស់ទានទេប៉ុន្តែថាបន្តតែបានដឹងដូចតែព្រះពុទ្ធអង្គទ្រង់ជ្រាបព្រះអង្គសម្ដែងថាយថាហង្ជានាមិហ្នឹងឯងអញ្ចឹងគឺព្រះអង្គធានាក្នុងការដែលពុទ្ធបរិស័ទយើងបានឱកាសធ្វើបុណ្យយើងគិតថាធ្វើហើយគឺសប្បាយតែគ្រាន់តែកុំឲ្យយើងចូលធ្វើហើយយើងកំណត់ច្បាស់លាស់ថាចាំបាច់ត្រូវធ្វើហើយបុណ្យយើងប្រកបដោយបញ្ញាធ្វើហើយគឺសប្បាយចិត្តហើយអត់មានចេះស្ដាយក្រោយទេទទួលគ្នាក្នុងពេលជិតស្លាប់រឹតទៅសប្បាយមែនទែនព្រោះយើងអត់មានរំពឹងអីទៀតទាំងអស់ពេលជិតស្លាប់ហ្នឹងគឺថាយើងឃើញតែអំពើល្អដែលយើងបានធ្វើហើយគឺថាយើងស្ងប់រងាប់បិទភ្នែកលាចាកលោកទៅទាំងស្ងប់រងាប់ព្រោះចិត្តអត់សៅមកហ្នឹងឯងអញ្ចឹងខ្ញុំមិនដែររៀបរាប់ពីខាងដើមមកក៏ព្រះអភិធម្មក្រោយមកក៏រៀបរាប់សម្រាយព្រះអភិធម្មនឹងទៅក៏ក្នុងការឲ្យទានអីអីសិតទៅតាកតួងនឹងព្រះអភិធម្មព្រោះអង្គធัวបរមត្តចេតនាអីអីហ្នឹងជាអភិធម្មហើយព្រោះទៅជាកម្មជាបច្ច័យអីហ្នឹងក្នុងមហាប្រធានហើយហើយពុទ្ធបរិស័ទយើងជ្រាបថាឱវាទណែនាំព្រះធัวឱវាទបតិមោកមគ្គបូជាហ្នឹងគឺមានក្នុងបត្រៃបីដកក៏មិនតិចទេណា110ភាគយើងគ្រាន់តែរាប់110ថាដូចតិចចុះប៉ុន្តែមួយភាគហ្នឹងពុទ្ធិកាខ្លឹមសារគ្រាន់តែមួយបាតមួយគាថានឹងក្រៃលែងណាស់ហើយចុះតម្រាំដល់ទៅសពគ្រប់ប្រសូតផ្សេងផ្សេងដូច្នេះឲ្យពុទ្ធបរិស័ទយើងបានទទួលយកខ្លឹមសារព្រះធម៌ជាសរណៈជាទីរលឹកមកសម្រាប់បានជាទីពឹងហើយអ្នកគ្រូកុសលបតីហ្នឹងណាបាន ជាអ្នកគ្រូល្អណាជួយពុទ្ធបរិស័ទបានសិក្សាព្រះអភិធម្មផងរៀនបាលីទៀតហ្នឹងឯងគ្រូអភិធម្មផងគ្រូបាលីផងងាយទេណាក្នុងការដែលរៀបចំជីវិតតើថាមានពេលវេលាច្រើនប្រើប្រាស់មកក្នុងការសិក្សារៀនសូត្រហ្នឹងហ្នឹងឯងបើទៅតែអាយុ4ដល់10ម៉ែឲ្យមានប្តីអាយុទៅ20កូន3បាត់ហើយហ្នឹងហើយអញ្ចឹងវារវល់រវល់កិច្ចការងារចាំកូនអីអីហ្នឹងទៅហ្នឹងហើយបងប្អូនកូនចៅហ្នឹងប៉ុន្តែមានសទ្ធាដាប់ធัวអីអីអញ្ចឹងមានសមាធិហ្នឹងក៏ល្អបាសកបាសិកាក៏ត្រូវការទំនុកបំរុងវិច័យ4ដល់ប្រសង់ទៅតាមបែបដែលថាយើងអាចធ្វើបានទៅហ្នឹងហើយហ្នឹងហើយប៉ុន្តែថាដល់ទៅអ្វីដែលសំខាន់គឺត្រូវទទួលយកពធនេះអញ្ចឹងគឺត្រូវមានពេលវេលាអត់រវល់អីទៅក្នុងកិច្ចការងារចិញ្ចឹមជីវិតអីដោយមុខរបរអីក៏អត់ដែរដល់ទៅថាយើងអាចមានលទ្ធភាពចិញ្ចឹមជីវិតរស់នៅបាយមួយចានមួយចានហ្នឹងមិនជាកង្វល់អីចឹងទៅគឺថាមិនងាយទេណារឿងការៀវៈហ្នឹងឯងពិបាកនឹងរឿងចិញ្ចឹមជីវិតហ្នឹងណាគេឆាំងមួយចានអ្នកជីវិតាំងហ្នឹងមិនលំបាកល្មមទេណាធ្វើមុខស្អុយស្អុយហ្នឹងរឿងជាពាក់ប្រាក់គេរឿងរស់ទទួលទានអត់បានកាលដែលមានប្រាក់ហ្នឹងទិញផ្ទះទិញដីទិញអីទៅឥឡូវហ្នឹងមានតែទ្រព្យលក់អត់បានវាត្រូវការប្រាក់ខ្វះប្រាក់អីចឹងណាហ្នឹងឯងអាហ្នឹងគ្រាន់តែលើកតិចតួចថាវាជារឿងលំបាកណាទៅវាហើយនៅអារឿងភរិយាស្វាមីខ្លះត្រូវរូវគ្នាទេវតាមួយទេវតាទៅគ្រាន់សមសទ្ធាសមសីលាចាគាបញ្ញាអត់ត្រូវគ្នាទៀតយ៉ាប់អារឿងអត់ត្រូវគ្នាអត់ត្រូវគ្នានៅមួយមេឃពីគ្នាទៅមានអីអត់ត្រូវគ្នាហើយនៅជាមួយគ្នាឃើញមុខគ្នារាល់ថ្ងៃនោះយ៉ាប់មែនទេហ្នឹងហើយហើយកូនល្អទៅគ្រាន់កូនពេលលពោចខូចជាប់គ្រឿងញៀនទៅទៀតយ៉ាប់មែនទេណារឿងការៀវាមិនងាយទេណាហ្នឹងឯងបានគុណចាស់ចូលកាន់ប្រភ្នោះហ្នឹងខ្ញុំណាគ្រាន់តែនឹករលឹកឡើងហ្នឹងដើម្បីថារួមចំណែកបានគុណចាស់ទ្រង់ប្រភ្នោះហ្នឹងឲ្យឃើញទោសនៃការគ្រប់គ្រងផ្ទះចឹងទៅដោយថាអ្នកគ្រូកលៈតីក៏សាកសួរបានជាលើកថាមានឱកាសបានរៀនបាលីរៀនព្រះអភិធម្មរៀនអីហើយបង្ហាត់បង្ហាញហើយបានកូនសិស្សហ្នឹងសប្បាយរៀនដល់ណាហ្នឹងឯងសរសើរអ្នកគ្រូហើយបង្រៀនល្អអីចឹងទៅតាមឧបនិស្ស័យធ្លាប់ធ្វើបុណ្យធ្លាប់រៀនមួយគ្នាអីមកហើយក៏សាកសួរ2 3ចំនួនខ្លីៗម៉ោង10ហើយទៅណាហ្នឹងហើយអត់អីទេលាស់ម៉ោងទៅមកព្រឹកមិញដល់លាស់ម៉ោងហ្នឹងហេតុអ្វីនៅក្នុងណាទ្វិបញ្ញវិញ្ញាណចិត្ត10ដួងមិនមានក្រុមប្រកិនកៈប្រកបថ្ងៃម៉ោង3វត្តណែលោកចាស់វត្តកែវឧត្តមនៅស្រុកអវាញហ្នឹងណាលេខទូរស័ព្ទ017 85 84 86កណាស្រួចតំណប់ចាំដែរខ្ញុំណាតាក់ទងទៅព្រឹកមិញហើយក៏កំពុងរៀបចំធ្វើហើយកណាវត្តកែវឧត្តមចឹងម៉ោង3 3ហ្នឹងហើយតែជា1ម៉ោងកន្លះអីហ្នឹងទៅដល់ប៉ុណ្ណឹងហើយណាចេញពីហ្នឹងទៅចូលសីតវ័នចឹងលោកចាស់គ្រូលោកវិលមុខដួលអីអីមួយថ្ងៃហើយចឹងចូលទៅហើយអ្នកវត្តអ្នកអីហ្នឹងក៏ថាសុំឲ្យលោកគ្រូទូទានបាយនៅហ្នឹងថ្ងៃណាចឹងក៏បាយហ្នឹងទៅសម្រាប់តិចទៅចេញទៅតែម្ដងអត់ត្រឡប់ទៅផ្ទះវិញទេថ្ងៃហ្នឹងណាចឹងហើយអ្នកគ្រូសាកសួរថាហេតុអ្វីនៅក្នុងទ្វិបញ្ញវិញ្ញាណចិត្ត10ដួងហ្នឹងมันមានក្រុមប្រកិនកៈប្រកបហ្នឹងគឺសំណួរអ្នករៀនណាយើងអត់រៀនអត់ដឹងទេមិនដឹងទ្វិបញ្ញវិញ្ញាណចិត្ត10ហ្នឹងអាចថាលឺលឺអីចឹងទៅដល់តែប្រកិនកៈអីហ្នឹងគេថាលឺលឺប៉ុន្តែដល់ថាមិនបានជាមិនប្រកបជាមួយទ្វិបញ្ញវិញ្ញាណ10ហ្នឹងហ្នឹងឯងអាចប្រកបជាមួយគ្នានឹងចិត្តតីវិតកោចារោអធិមោខោអីចឹងណាហ្នឹងឯងមិនគ្រប់ប្រកិនកៈទាំង6ហ្នឹងក៏មានខ្លះខ្លះប៉ុន្តែដោយឡែកទ្វិបញ្ញវិញ្ញាណ10ហ្នឹងមានតែសព្វចិត្តសាធារណៈចេតសិក7ភាសាវេទនាសញ្ញាចេតនាឯកតាជីវិតវិយ៉ាងអ្នកសការោតែប៉ុណ្ណឹងមកពីអីថាមកពីទ្វិបញ្ញវិញ្ញាណហ្នឹងឯងគឺជាវិញ្ញាណដែលអាស្រ័យនឹងវត្ថុរូបហ្នឹងឯងអត់អាស្រ័យនឹងហកិយវត្ថុទេហើយគឺថាមានរូបសម្លេងក្នុងផតពៈនោះជាអារម្មណ៍បច្ចុប្បន្នហ្នឹងឯងដែលនឹងត្រូវធ្វើទស្សនកិច្ចសវនកិច្ចខេយនកិច្ចសាយនកិច្ចផុសនកិច្ចដោយផ្ទាល់ បញ្ញវិញ្ញាណនឹងឯងគឺថាដូចជាគោដែលទៅកម្មទីគោចរហ្នឹងឯងអញ្ចឹងបានអារម្មណ៍រូបសម្លេងក្នុងផតពៈហ្នឹងដែលជាគោចរៈរូប7ហ្នឹងមានឈ្មោះថាគោចរៈរូបទៅណាមិនបានមានឈ្មោះថាគោចរៈរូបមកអំពីបញ្ញវិញ្ញាណឈ្មោះហ្នឹងឈ្មោះតាមបញ្ញវិញ្ញាណបញ្ញវិញ្ញាណហ្នឹងដូចគោគឺថាតែងទៅទៅកម្មទីគោចរចក្ខុវិញ្ញាណតែងតែទៅកម្មរូបអត់មានទៅកម្មស្អីដតីទេហ្នឹងឯងឡើងតែទៅកម្មតែរូបហ្នឹងហ្នឹងហើយព្រោះចិត្តដតីវាអាចថាដូចជាមโนធាតុ3អីចឹងវាអាចថាមានសម្លេងមានក្លិនមានរសមានថតពៈជាអារម្មណ៍អីចឹងណាហើយនឹងមโนវិញ្ញាណគឺថាមានអារម្មណ៍ច្រើនទៅទៀតតែចក្ខុវិញ្ញាណមានតែរូបជាអារម្មណ៍តែតែមួយយ៉ាងគាត់ហើយជាបច្ចុប្បន្នទៀតអីកន្តៈហ្នឹងតែម្ដងតែអញ្ចឹងវាអត់ចាំបាច់វិតកវិចារៈអីទេព្រោះផ្ទាល់ជាមួយអារម្មណ៍ហ្នឹងហើយហ្នឹងហើយអត់មានចាំបាច់ប្រកិនកៈអីទេគឺថាភាសាភាសាវេទនាសញ្ញាក្នុងសព្វចិត្តសាធារណៈចេតសិកហ្នឹងតែប៉ុណ្ណឹងគឺថាធ្វើទស្សនកិច្ចបានហើយឃើញរូបហ្នឹងបានហើយអត់ចាំបាច់ចេតសិកអីផ្សេងទៀតទេហ្នឹងហើយហ្នឹងគឺថាចេតសិកយ៉ាងតិចក៏7ហ្នឹងដែលត្រូវការរួមជាមួយចិត្តណាហ្នឹងហើយចំពោះចិត្តហ្នឹងវាចាំបាច់ត្រូវតែមានយ៉ាងយ៉ាងតិចគឺថាចេតសិក7ហ្នឹងដែលហៅថាសព្វចិត្តសាធារណៈចេតសិក7ហ្នឹងតែមិនមានចេតសិកដទៃក៏អាចកើតឡើងបានដែរប៉ុន្តែបើចេតសិកវិញគឺចាំបាច់ត្រូវតែមានចិត្តទៅណាហ្នឹងហើយអត់មានចេតសិកណាអត់ចិត្តទេហ្នឹងហើយបើចិត្តវិញអត់ចេតសិកខ្លះក៏បានប៉ុន្តែចាំបាច់ត្រូវមានចេតសិក7ហ្នឹងអញ្ចឹងទ្វិបញ្ញវិញ្ញាណ10ហ្នឹងគឺអត់ចាំបាច់ប្រកិនកៈអត់ចាំបាច់ចេតសិកដទៃដោយសារថាទ្វិបញ្ញវិញ្ញាណហ្នឹងឯងក្នុងការដែលធ្វើកិច្ចក្នុងការដឹងអារម្មណ៍ហ្នឹងឯងគឺថាពិសេសណាណាដូចថាបើក្នុងចក្រទ្វាគឺថាដូចជាម្ចាស់ទ្វាអញ្ចឹងឬដូចម្ចាស់ផ្ទះអញ្ចឹងណាហ្នឹងឯងចក្រវិញ្ញាណហ្នឹងហើយសោតវិញ្ញាណដូចម្ចាស់ផ្ទះម្ចាស់ទ្វាគឺម្ចាស់តិចហ្នឹងអញ្ចឹងពីព្រោះធ្វើសវនកិច្ចហើយអត់អាស្រ័យហតិយវត្ថុទេអាស្រ័យនឹងជាជានឹងតែម្ដងអញ្ចឹងគឺថាក្នុងការដែលដឹងនៅអារម្មណ៍ដែលមកប៉ះនឹងភ្នែកជាជាច្មោះហណ្ដាប្រសាទកាយនឹងគឺប៉ះផ្ទាល់វិញ្ញាណកើតឡើងដឹងអារម្មណ៍ដែលមកប៉ះផ្ទាល់នឹងតែម្ដងអត់ចាំបាច់គិតអត់ចាំបាច់ចារណាអីទេហ្នឹងឯងអត់ចាំបាច់អធិមោខៈចុកចិត្តសុបអីទៅក្នុងអារម្មណ៍អីទៅដោយបៃតេឬក៏ឆន្ទៈពេញចិត្តមិនពេញចិត្តអីទេហ្នឹងឯងហើយនៅក្នុងប្រកិនកៈវិតកោចារោអធិមោខោវិរិយ៉ាងបៃតេឆន្ទោហ្នឹងគឺអត់ចាំបាច់ព្យាយាមអីទេហ្នឹងព្រោះរូបមកដល់ផ្ទាល់ហើយមានចាំបាច់ព្យាយាមឃើញអីទៀតសំឡេងមកប៉ះផ្ទាល់ហើយខ្លួនឯងនៅនឹងនៅនឹងកន្លែងហ្នឹងហើយនៅនឹងផ្ទះហ្នឹងហើយធ្វើសវនកិច្ចវាអត់ចាំបាច់ព្យាយាមអីអត់ចាំបាច់ពេញចិត្តមិនពេញចិត្តទេថាអារម្មណ៍ហ្នឹងវាមកដល់ផ្ទាល់អញ្ចឹងតែម្ដងហ្នឹងឯងជាកន្លែងជាទីកោចរនៃបញ្ញវិញ្ញាណហ្នឹងដែលរូបសម្លេងរូបផតពៈហ្នឹងណាហ្នឹងឯងបើវិញ្ញាណហ្នឹងដូចជាគោគោគោយើងនិយាយសត្វគោយើងនេះគោហ្នឹងនិយាយពីភាសាបាលីមកថាគោហ្នឹងភាសាបាលីណាយើងយកមកនិយាយជាខ្មែរហ្នឹងគោក្របីហ្នឹងឯងណាគោជាភាសាបាលីហ្នឹងហើយក្របីយើងខ្មែរបាលីមហេសៈហ្នឹងឯងចឹងទៅគោហ្នឹងអញ្ចឹងគឺដូចយើងនិយាយគោចរគោចរៈហ្នឹងមិនមែនយកខ្មែរទៅប្រកបមួយបាលីទេហ្នឹងឯងគោហ្នឹងបាលីបានទៅប្រកបមួយចរៈហ្នឹងគោចរណាគោចរៈហ្នឹងហ្នឹងឯងគឺថាជាការទៅឬក៏ជាទីទៅរបស់គោហ្នឹងឯងណាគោចរហ្នឹងគឺគោហ្នឹងទៅកម្មទីគោចរបញ្ញវិញ្ញាណហ្នឹងដូចជាគោណាទៅកម្មទីគោចរអញ្ចឹងបានអារម្មណ៍របស់បញ្ញវិញ្ញាណហ្នឹងឈ្មោះគោចរៈរូបហ្នឹងឯងហើយទី2ហេតុអីនៅក្នុងមោហៈមូលចិត្ត2ដួងមិនមានឆន្ទៈចេតសិកហ្នឹងឯងមកពីអត់មានឆន្ទៈប្រកបជាមួយហ្នឹងហ្នឹងឯងអញ្ចឹងទៅគឺថាវាមិនអត់ទៅឆន្ទៈវាអត់លោភៈអត់ទោសៈអញ្ចឹងទៅវាអត់មានអីពេញចិត្តទៅក្នុងអារម្មណ៍ហ្នឹងទៅបានហ្នឹងឯងវាវង្វេងមោហៈហ្នឹងសភាពនៃមោហៈបើដូចថាក្នុងលោភៈក្នុងទោសៈអាហ្នឹងវាមោហៈចេតសិកមែនប៉ុន្តែវាមានលោភៈកើតទៅវាឆន្ទៈទៅណាជាប់ជំពាក់ទៅឬក៏ទោសៈទៅវាឆន្ទៈទៅពេញចិត្តនឹងខឹងនឹងស្អប់នឹងបន្ទុះទៅតែដល់ទៅមោហៈវាអត់មានលោភៈវាអត់មានទោសៈមកប្រកបជាមួយអញ្ចឹងវាអត់ដឹងពេញចិត្តនឹងអីមមិញមមាំងជាមួយគ្នានឹង អារម្មណ៍ហ្នឹងវាអត់ចេះស្រឡាញ់ស្អប់កប់ទាស់អញ្ចឹងវាអត់ចេះពេញចិត្តនឹងកិច្ចការដែលត្រូវប្រព្រឹត្តកិច្ចហ្នឹងអញ្ចឹងវាអត់វាធ្វើកិច្ចដែលអត់មានឆន្ទៈណាជាមួយគ្នានឹងអារម្មណ៍ហ្នឹងហ្នឹងឯងប៉ុន្តែហើយមួយទៀតក៏សូមឲ្យលោកគ្រូជួយបន្ថែមភាពខុសគ្នារវាងអធិមោខៈនិងសទ្ធាអឺអធិមោខៈមកប្រកបជាមួយសទ្ធាហ្នឹងគឺធ្វើឲ្យសទ្ធាហ្នឹងសុខសួនទៅនៅក្នុងហេតុផលច្បាស់លាស់ត្រឹមត្រូវហ្នឹងជាសោបណៈល្អទៅដោយសារសទ្ធាសតិរិយអត្តបៈហ្នឹងព្រោះអធិមោខៈប្រែថាចុះចិត្តសុខក្នុងអារម្មណ៍ប៉ុន្តែដល់ចុះចិត្តសុខក្នុងអារម្មណ៍ខ្វះសទ្ធាវាទៅជាមង្គលភាពផ្អើលមិនថាជឿអីទៅពីទៅពះហ្នឹងឯងបើអត់មានហេតុផលព្រោះតើមានសទ្ធាមានសតិមានបញ្ញាទៅបានការចុះចិត្តសុខក្នុងអារម្មណ៍ទៅវាត្រឹមត្រូវបើក្នុងផ្លូវត្រូវចេញទៅជាទានសិលភាវនាជាហេតុនៃសេចក្តីសុខដល់តែអត់សទ្ធាវាមានអធិមោខៈហ្នឹងចុះចិត្តសុខក្នុងអារម្មណ៍ហ្នឹងណាក្នុងអកុសលលោភៈទោសៈទៅក្នុងមោហៈប៉ុន្តែវាអត់កើតមួយវិជិកិច្ឆាឯងព្រោះតែសង្ស័យវាអត់ចុះចិត្តសុខទេសង្ស័យណាហ្នឹងឯងអញ្ចឹងប្រព្រឹត្តទៅនៅក្នុងអកុសលចិត្ត11ដួងហ្នឹងវាចុះចិត្តសុខប៉ុន្តែកាលណាបើវានៅក្នុងអកុសលអញ្ចឹងគឺថាវាចុះចិត្តសុខដោយការយល់ខុសគឺណាវាទៅតាមលោភៈដែលពេញចិត្តក៏សុខទៅក្នុងការដែលថាសោយអារម្មណ៍សបាយរីករាយអញ្ចឹងទៅបើថាជាមួយតោសៈសុខទៅក្នុងការដែលត្រូវទៅវាយទៅបហាទៅសម្លាប់អីអីចឹងទៅវាចុះចិត្តសុខទៅក្នុងកិច្ចការងារហ្នឹងតែត្រូវតែធ្វើអញ្ចឹងវាច្បាស់លាស់អញ្ចឹងជាមួយនឹងមិឆាទិដ្ឋិព្រោះរហូតនិយតមិឆាទិដ្ឋិទៅវាចុះចិត្តសុខទៅអញ្ចឹងដោយសារខ្វះគុណគឺសទ្ធាពុទ្ធបរិស័ទយើងហ្នឹងណាហ្នឹងហើយកុំតែបានសទ្ធាហ្នឹងការចុះចិត្តសុខយើងជឿតែពីទៅពះហ្នឹងឯងតែអត់មានហេតុផលវាមិនមែនហេតុនៃសេចក្តីសុខវាអាចជាបាបវាអាចជាមិឆាទិដ្ឋិទៅតាមហ្នឹងហើយយើងដើរផ្លូវហ្នឹងតែផ្លូវត្រូវហើយព្រោះការវង្វេងណាការវង្វេងកុំនិយាយណាលិចទៅកើតកើតទៅលិចហ្នឹងវែងទៅចេះទៀតហ្នឹងឯងដល់ធ្លាក់ជ្រោះទៅបានដឹងទៅអញវែងហ្នឹងឯងអាហ្នឹងវែងវែងបកម្មទៅចេះហ្មងណាចាហ្នឹងគឺដោយសារអីដោយសារវាអត់មានការណែនាំអំពីព្រះធម៌អញ្ចឹងយើងត្រូវសិក្សាព្រះធម៌មានកល្យាណមិត្តព្រោះណាយើងត្រូវចេះទទួលស្ដាប់ពិចារណាហ្នឹងឯងយើងមិនមែនចេះតែជឿអត្តន័យខ្លឹមសារអីក្រៅបត្រៃបីដកអីយើងស្ដាប់ដើម្បីផ្ទៀងផ្ទាត់មកជាមួយនឹងបត្រៃបីដកព្រោះយើងអាចសិក្សាបត្រៃបីដកហើយអត្តក្នុងបត្រៃបីដកផ្សេងយើងយល់ខុសផ្សេងទៅយើងហ្នឹងឯងមិនមែនថាបត្រៃបីដកថាអញ្ចឹងវាត្រូវតែយល់អញ្ចឹងតាមយើងអត់មែនទេហ្នឹងហើយយើងយល់ខុសតែឯងអញ្ចឹងយើងត្រូវស្ដាប់អ្នកដទៃហើយដើម្បីមកផ្ទៀងផ្ទាត់បានយើងដឹងខ្លួនយើងណាដល់ពេលយើងយល់ត្រូវទៅបានយើងដឹងថាពីមុនខ្ញុំយល់ខុសសោះហើយថានឹងហើយបត្រៃបីដកប៉ុន្តែខុសសោះគឺនឹងវាមានអញ្ចឹងណាដូច្នេះយើងគួរត្រេកអរបណ្ណាទៅដែលយើងបានត្រឡប់មកត្រូវក្នុងបត្រៃបីដកវិញអញ្ចឹងបានត្រូវអាស្រ័យការស្ដាប់សិក្សាសាគុកបយានមិត្តស្ដាប់ពធជាអាហារនៃសទ្ធាសទ្ធាហ្នឹងគឺមានការស្ដាប់ពធហ្នឹងធម្មសវណៈហ្នឹងជាអាហារទេអញ្ចឹងសូមឲ្យពុទ្ធបរិស័ទចម្រើនដោយសទ្ធាសតិរិយអត្តបៈសូមអនុមោទនា។